الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد قوموا إسلام جديد رب ربعان السلام عليكم ورحمة الله وبركاته إن شاء الله نحن نجوب نداء في جنجول بدل ميرينتي السادس والخمسون باب ti 56 ya dan syekh rahimahullah ban leuk yok nang hadis sabah nabi ye Muhammad sallallahu alaihi wasallam hai ban dak chamnang cheung nang khnang bab ti 56 ni tha babun la yus'al bi wajhillahi illa al jannah. Di sini, umat Islam dia dengar kata ka ta'zim pemulia ka lek demkang jempuh sifat-sifat rabah Allah subhanahu wa ta'ala dia kucika lek demkang kurup atau jempuh Allah subhanahu wa ta'ala. Di sini, dia terkata ta'zim menahata kurup dan lek demkang rol benda sifat-sifat rabah Allah subhanahu wa ta'ala. Ya. Hai, di sini hai ban benda bab merian bah yang telah mok ke cah hai ayun nang awak ni jol deng ampi kun nam lai nei tauhid tejupu Allah subhanahu wa ta'ala nang ayun nang awak ni leuk dam kang asma benda chmuh roba Allah subhanahu wa ta'ala ning benda sifat roba Allah subhanahu wa ta'ala. Ya, injeng ye deng hai tha ba mun syekh ban prab ye ban rian ampi tha ba nak na hai kuat som ne ne mok chompuh yeung doy khnong lillah ya khnong kot phoe ka samot chompuh Allah subhanahu wa ta'ala តែណាអញ្ចឹងយើងមិនត្រូវច្រានចោលនៅការស្នើសុំរបស់គាត់នោះទេដោយសារគាត់ដោយសារអីដើម្បីឲ្យយើងអ៊ីហ្ទីរ៉មអល់ឡោះស៊ុបហានវតអាឡាណាអញ្ចឹងដើម្បីឲ្យយើងដឹងថាប្រការនេះណាគឺជាប្រការដែរ ក្នុងន័យលើកតម្កើងចំពោះអល់ឡោះស៊ុបហានតាឡាគឺយើងត្រូវតែឆ្លាស់តបណាយាត្រូវតែទទួលនៅក្នុងការសុំរបស់គាត់ចឹងបែបនេះគឺមិនខុសគ្នាពីបែបមេរៀនពីមុនប្រហែលដែរជាក៏បានដាក់បែបនេះនៅក្នុងគិតតោហេតគឺគោបំណងរបស់វាគឺដើម្បីឲ្យយើងយល់ដឹងអំពីការតោហ្ស៊ីម លើកតម្កើងនៅបណ្ដាសិ្វតរបស់អល់ឡោះស៊ុបហានវតអាឡាអញ្ចឹងជាបានប្រាប់ថាបានដាក់ចំណងជឿននេះថាឡាយុសអលប៊ីវជិលឡាអ៊ីលលជនណាមានន័យថាមិនគូសុំមិនគូសុំអ្វីមួយអំពីអល់ឡោះស៊ុបហានវតអាឡាដែលមានថាមិនត្រូវសុំឬក៏មិនគូសុំ អ្វីអំពីអល់ឡោះស៊ុបហានវតអាឡាលើកលែងតែប្រការដែលល្អជាទីបំផុតណាគឺអលជិនណាគឺស៊ូរហ្កាណាមានន័យថានៅពេលដែលយើងសុំអ្វីមួយអំពីអល់ឡោះស៊ុបហានវតអាឡាដោយទវស្សុលដោយតាមរយៈវងភៈរបស់អល់ឡោះស៊ុបហានវតអាឡាកន្លែងនេះគឺចាំនិយាយថា ដោយសិតតាមរយៈសិ្វតរបស់អល់ឡោះស៊ុបហានវតអាឡាសិ្វតមុខរបស់អល់ឡោះស៊ុបហានវតអាឡានេះគឺយើងសុំនៅអ្វីដែលមានតម្លៃជាទីបំផុតអញ្ចឹងរបស់វត្ថុដែលមានតម្លៃជាទីបំផុតណាវានោះគឺអលជិនណាគឺឋានសួគ៌របស់អល់ឡោះស៊ុបហានវតអាឡារីឯប្រការ ដែលគេហៅថា ហីណា ប្រការដែល
ក្នុងទុនយាដែលគេចាត់ទុកថាមិនមែនជាប្រការដែលអស្ចារ្យមិនមែនជាប្រការដែលមានតម្លៃខ្ពស់ខ្ពស់នេះគឺយើងមិនត្រូវសុំដោយគេហៅថាតវស្សុលតាមរយៈសិហ្វាត់របស់អល់ឡោះស៊ុបហានវតាឡាទេនោះគឺសិហ្វាត់ វជសិហ្វាត់មុខរូបភៈរបស់អល់ឡោះស៊ុបហានាហូវតាឡាចឹងអ្វីដែលយើងគួរតែសុំដោយយើងតវស្សុលទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាតាមរយៈហៅថាវងភៈរបស់អល់ឡោះស៊ុបហានាហូវតាឡាកន្លែងនេះគឺលើកលែងតែយើងសុំរបស់ដែលមានតម្លៃណាយ៉ាងថារបស់ដែលផុតផុតមូលារបស់ដែល ផុតផុតមហាគុំតាអញ្ចឹងរបស់ដែលមហាគុំតានោះគឺសុរកាមហាដែលមានតម្លៃនោះគឺឋានសួគ៌របស់អល់ឡោះស៊ុបហានាវតាឡាឬក៏អាម៉ាលសលិហាបណ្ដាប្រការល្អជាច្រើនដែលបញ្ជិតខ្លួនយើងដែលនាំឲ្យយើងទាំងអស់គ្នាបានចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាវតាឡាអានឹងយើងអាចមានន័យថាយើងអាចសុំទៅចំពោះអល់ឡោះស៊ុបហានាវតាឡាដោយ តវស្សុលតាមរយៈនៃសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវតាឡាដល់មហាដល់មហាធំកើងដល់មហាមូលាគឺសិហ្វាត់វជហ៍វជហ៍អល់ឡោះមានន័យថាសិហ្វាត់ហ្សាតរបស់អល់ឡោះស៊ុបហានាហូវតាឡាគឺសិហ្វាត់អាហ្លិសុនណាទីវលជាម៉ាអ៍ដោយទទួលស្គាល់ទទួលយកនៅសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវតាឡាដែលយើងហៅថាសិហ្វាត់វជហ៍សិហ្វាត់ មុខរបស់អល់ឡោះស៊ុបហានាហូវតាឡាពីព្រោះអល់ឡោះស៊ុបហានាហូវតាឡាបានបញ្ជាក់ដោយខ្លួនឯងត្រង់នៅក្នុងគម្ពីរអល់កុរអានអំពីសិហ្វាត់មុខរបស់អល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងយើងទាំងអស់គ្នាត្រូវតែទទួលស្គាល់នៅសិហ្វាត់វជ្ហមុខរបស់អល់ឡោះស៊ុបហានាហូវតាឡាពីព្រោះត្រង់ជាអ្នករៀបរាប់ជាអ្នកប្រាប់ដោយខ្លួនឯងនៅក្នុងគម្ពីរអល់កុរអានដោយហើយ យើងដឹងថាអ្វីដែលជាសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវតាអាឡាគឺមិនដូចមក្លុកនោះទេហើយជាវាងអំពីការប្រៀបធៀបនៅសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវតាឡាណាមួយដែលទ្រង់បានរៀបរាប់ដោយខ្លួនឯងនៅក្នុងគម្ពីរកុរអាននិងក្នុងសុណាហ៍របស់នាប៊ីសុលឡាមមកប្រៀបជាមួយនឹងសិហ្វាត់មក្លុកគឺដាច់ខាតមិនបានឡើយណា ចឹងយើងគ្រាន់តែយល់ថាអ្វីដែលជាវាជាសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវតាឡាគឺដាច់ខាតវលកតណាដាច់ខាតវាអានសិហ្វាទីឡាឡៃសាត់កាសិហ្វាទីខាល់កីអ្វីដែលជាសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវតាឡានោះគឺដាច់ខាតមិនអាចប្រៀបធៀបមិនអាចប្រដូចជាមួយនឹងសិហ្វាត់មក្លូកបានឡើយអញ្ចឹងយើងត្រូវតែគ្រាន់តែអ៊ីម៉ាន់ ទទួលស្គាល់ជឺទទួលយកនៅសិហ្វាត់របស់អល់ឡោះស៊ុបហានាឡាគឺសិហ្វាត់វជ្ហសិហ្វាត់មុខនេះជាអល់ឡោះស៊ុបហានាបានបញ្ជាក់ក្នុងកូរ៉ានថាវាយបកោវជ្ហរ៉ាប់ប៊ីកាឌុលជាឡានីវលអ៊ីក្រាមនេះក្នុងសូរ៉ាអ៊ីរ៉ាហ្មានអល់ឡោះបានប្រាប់ថានប៊ីមូហាម៉ាត់មានថាអ្វីទាំងអស់នៅលើផែនដីនេះនឹងវានេះមហន្តរាយនឹងវានេះអន្តរាយ ហើយវងភៈនៃម្ចាស់របស់អ្នកអនប៊ីមូហាម៉ាត់អនប៊ីមូហាម៉ាត់វងភៈម្ចាស់របស់អ្នកដែលមហាខ្ពង់ខ្ពស់និងមហាមូលានិងមហាធំកើងតែមួយគត់ដែលនៅគង់វងជាអមតៈអញ្ចឹងនេះគឺជាសិហ្វាត់ជាអាយ៉ាត់មួយដែលអាហ្លិសុនណាទីវលជាម៉ាអ៍អ៊ីស្បាតនៅក្នុងការទទួលស្គាល់នៃសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវតាឡាសិហ្វាត់វជ្ហសិហ្វាត់មុខ ហើយមានបណ្ដាហាឌីសជាច្រើនវ៉អជម៉ាអឡៃហ៊ុអ៊ុលម៉ាអស្សុនណាទីវលជម៉ាអ៍ណាក៏ដូចជាមានតែឯកភាពបណ្ដាអ៊ុលម៉ាអះលុស្សុនណាទីវលជម៉ាអ៍ទៅលើការទទួលស្គាល់នៃសិហ្វាត់ហ្សាតសិហ្វាត់មុខរបស់អល់ឡោះស៊ុបហានាឡាក៏ដូចជាសិហ្វាត់អលយ៉ាដៃនទទួលស្គាល់នៃសិហ្វាត់ដៃទាំងពីររបស់អល់ឡោះស៊ុបហានាឡាដែលគេហៅថាសិហ្វាត់អាហ្សាទីយ៉ាសិហ្វាត់នៃហ្សាតរបស់អល់ឡោះស៊ុបហានាឡា ឬក៏សិហ្វាត់អលហ្វាលីយ៉ាសិហ្វាត់ដែលជា
Wa ma atakumur rasul fakhudhu awai da rasulullah ban prab talu rieng tu ahni jeung jeung kuan ta iman jeung tu chue talu rieng tu ahni dai man deng daul ampi kaifiat nei robiep ru ko yang na yang na ke man men chi tu na ti robas jeung de tu na ti robas jeung ke jeung tu ta tu skol tu tu jok iman chue chea tu nang awai da rasulullah sallallahu alaihi wasallam ban prab mok lu chi Allah ban prab tha wa ma atakumur rasul fakhudhu awai da rasul ban pom nom mok ban padol oi pu ne ampi hukum ampi damnang teng ahni ke pu ne tu tu jok iman chue chea cha na ha hai chi wieng ampi ka ta awe leng kai pra ru ko yok lai cha mu cha mu dai sa rieng tu ahni manda sifat rabo Allah subhanahu wa ta'ala ke jeung tu ta tu jok tu ta iman ha hai chue ta n
ដំណឹងអំពីព័ត៌មានអំពីសិផាត់របស់អល់ឡោះស៊ុបហានាហូវតអាឡាអំពីរឿងរ៉ាវដែលនឹងកើតឡើងនៅថ្ងៃគីយ៉ាម៉ាត់អំពីរឿងរ៉ាវហ្វីតណាស់ដែលកើតឡើងនៅសម័យកាលអាខីរហ្សាម៉ាន់ឬក៏អ្វីដែលយើងនឹងជួបទាំងអស់គ្នាបន្ទាប់ពីការស្លាប់អ្វីដែលយើងនឹងអស់គ្នានឹងជួបប្រទះឡើងវិញអំពីព្រឹត្តិការណ៍នៅថ្ងៃគីយ៉ាម៉ាត់អំពីរឿងរ៉ាវនរកាសុរកាទាំងអស់នេះវាគឺជាអខបារវាគឺជាព័ត៌មានវាគឺជាដំណឹងដែលរ៉ាស៊ូលុល្លោះសុលឡាហ៍អាឡៃហ្សាឡាមបានណោមមកឲ្យយើងអញ្ចឹងយើងហ្វាឃូឌូអល់ឡោះប្រាប់ថាឲ្យពួកអ្នកទទួលយកអ៊ីម៉ានចោះនៅរឿងទាំងអស់នោះហោវ៉ាម៉ានាហាគុមអានហ៊ូហ្វាន់តាហ៊ូហើយអ្វីដែលរ៉ាស៊ូលបានហាមឃាត់ពួកអ្នកអំពីប្រការណាផ្សេងផ្សេងណាជួយឲ្យពួកអ្នកជៀសវាងបញ្ឈប់ណាដូច្នេះនៅក្នុងបាបមេរៀនទី56នេះគឺ Syekh Rahimahullah គឺចង់បញ្ជាក់អំពីការឲ្យយើងទាំងអស់គ្នាត្រូវតែតាស៊ីមសិផាត់របស់ Allah Subhanahu Wa Ta'ala លើកតម្កើង6លានៅរាល់សិផាត់របស់ Allah Subhanahu Wa Ta'ala ពីព្រោះថាការតាស៊ីមលើកតម្កើងនៃសិផាត់របស់ Allah Subhanahu Wa Ta'ala នោះគឺជាការលើកតម្កើងទៅចំពោះ Allah Subhanahu Wa Ta'ala ហើយនៅក្នុងមេរៀននេះគឺ شيخ បានលើកយកនៅ hadith របស់អាន់ Jabir قال رسول الله صلى الله عليه وسلم لا يسأل بوجه الله إلا الجنة នេះនៅបានបញ្ជាក់ពីថាមិនថារ៉ស៊ូលឡោះ صلى الله عليه وسلم បានបញ្ជាក់ថាមិនគួរយើងមិនត្រូវសុំរបស់អ្វីអំពី Allah Subhanahu Wa Ta'ala លើកលែងតែប្រការនោះគឺជាប្រការដែលមហាឧត្តមឧត្តមមហាមានតម្លៃណាវានោះគឺ Al Jannah illa Al Jannah លើកលែងតែគេហៅថាលើកលែងតែ Surga ពីព្រោះរបស់ដែលមានតម្លៃជាទីបំផុតនោះគឺ Surga ណាទីឋានសួគ៌របស់ Allah Subhanahu Wa Ta'ala Amma Al Umur Al Faniyah រីឯប្រការកិច្ចការទុនយ៉ាមួយចំនួនគឺយើងមិនត្រូវគេហៅថាសុំជួបអល់ឡោះសុបិនតារាដោយតាមរយៈអតវសុលតាមរយៈនៃការសុំក្នុងនាមវងភៈរបស់អល់ឡោះសុផានតារាដល់មហាដល់មហាមូលាដល់មហាធំស្កានោះទេយ៉ាអញ្ចឹងបែបនេះគឺជាចាំបញ្ជាក់ត្រង់កន្លែងហ្នឹងថាអ្វីដែលយើងត្រូវសុំជួបអល់ឡោះសុផានតារាគឺយើងសុំប្រការដែលអអលលមកាសិបណាមានន័យថារបស់ដែលមហាដែលមហាអស្ចារ្យសរ៉ាហ្វណាគឺរបស់ដែលមានតម្លៃឬបំផុតនោះគឺមានតែឋានសួគ៌តែប៉ុណ្ណោះណាតរិះប្រការផ្សេងផ្សេងនៃឧមុតឌុនយ៉ានេះវាមិនមែនជាប្រការដែលអស្ចារ្យវាមិនមែនជាប្រការដែលយះថាល្អដែលបើប្រៀបធៀបទៅនឹងអ្វីដែលអល់ឡោះស៊ូបហានាហ៊ូវតាអាឡាជាម្ចាស់បានរៀបចំឲ្យសម្រាប់ខ្ញុំរបស់គាត់អ្នកដែលមុតតាគីននៅថ្ងៃនៅថ្ងៃគីយ៉ាម៉ាត់នោះទេយ៉ាដូច្នេះពុំអ៊ីស្លាមជាទីគោរពរអានយើងទាំងអស់គ្នាបានដឹងហើយថាចាំបាច់យើងទាំងអស់គ្នាត្រូវតែអិះទីរ៉មមានន័យថាគ្រប់នឹងឲ្យតម្លៃលើកតម្កើងទៅចំពោះរាល់បណ្ដាស៊ីហ្វាត់របស់អល់ឡោះស៊ុបហានាហូវតាឡាទាំងអស់ដែលបណ្ដាឈ្មោះដូចជាអស្មាអល់ឡោះបណ្ដាឈ្មោះរបស់អល់ឡោះស៊ុបហានាហូវតាឡាបណ្ដាស៊ីហ្វាត់របស់អល់ឡោះស៊ុបហានាហូវតាឡាទាំងអស់នេះគឺយើងត្រូវវ៉ាជីបចាំបាច់ត្រូវយើងគ្រប់នឹងអិះទីរ៉មនឹងប៉ាមូលីទៅចំពោះសិផាត់របស់ Allah Subhanahu Wa Ta'ala យ៉ាអញ្ចឹងនៅក្នុងមេរៀនទី56របស់យើងថ្ងៃនេះគឺSyekh Rahimahullah បានលើកយកតែ Hadith របស់ Nabi Sallallahu Alaihi Wasallam តែមួយតែប៉ុណ្ណោះដែលបញ្ជាក់ជាប៉ុស្តាងទៅលើចំណងជើងរបស់គាត់ដែលបានលើកយកដើម្បីជាការបង្ហាញមកចំពោះយើងឲ្យយើងដឹងអំពី
kun nam lai ni ku jumneu tauhid au yeung tong khnie reksa au yeung tong khnie ta'zim leuk nam kaeng nou ku jumneu tauhid na sombai tae praka dae nuom au tveu au mien ka meur sral tou chompuh ku jumneu tauhid tam rajek ka alfos na men ne tam rajek ka nyei sdei bot ka nyei nou ve tveu au mien ka meul ngei rư ko ប៉ះពាល់ទៅដល់គូជំនឿតោហេតណាមួយគឺនប៊ីសល្លល្លោះអាលីវសាឡាមកែប្រែជាបន្តនប៊ីកែប្រែទៀងអល់ហ្វោសដែលយើងនិយាយទៅដែលវានាំឲ្យប៉ះពាល់ទៅដល់ស៊ីហ្វាត់របស់អល់ឡោះស៊ុបហានវតាឡាឬក៏ដែលមានប៉ះពាល់ទៅដល់ឈ្មោះរបស់អល់ឡោះស៊ុបហានវតាគឺយើងត្រូវតែកែប្រែនប៊ីបានកែប្រែភ្លាមៗដូចជាការដាក់ឈ្មោះណាមួយដែលសំបីតែការហៅ ដែលយើងបានរៀនពីមេរៀនមុនៗថាសំបីតែយើងហៅមកលោកជាម្ចាស់ណាក៏នប៊ីសល្លល្លោះអាឡៃហិវសាឡាមបានប្រើឲ្យយើងកែប្រែនៅពាក្យពេចន៍នោះវិញដែរយល់ទេពីព្រោះថារ៉ាប់ម្ចាស់នេះគឺយកសុទ្ធនៅថានៃរបស់វានឹងគឺអល់ឡោះស៊ុបហានវតាអញ្ចឹងនៅពេលដែលយើងហៅមកលោកដែលជាចៅហ្វាយរបស់យើង មេរបស់យើងហើយយើងហៅគាត់ជារ៉ាប់ជាម្ចាស់ជាវាអាចធ្លាក់ទៅក្នុងប្រការមួយដែលវាមានការពាក់ព័ន្ធទៅនឹងមានការសង្ស័យថាយើងលើកដំកើងមកលោកស្មើនឹងអល់ឡោះស៊ុបហានវតាឡាអញ្ចឹងដើម្បីស្តិតទុសរីអានេះដើម្បីជាការហាមឃាត់នឹងមជ្ឈបាយដែលនាំឲ្យយើងធ្លាក់ទៅក្នុងប្រការជ្រើសនោះគឺនប៊ីសល្លល្លោះអាឡៃហិវសាឡាមបានកែប្រែនៅពាក្យទាំងអស់នោះ ចឹងនេះគឺអ្វីដែលលោកចង់រំលឹកឡើងវិញខ្លះៗតទៅទៅនឹងមេរៀនរបស់យើងកន្លងមកឬជាមេរៀនរបស់យើងថ្ងៃនេះគឺចង់ឲ្យយើងទាំងអស់គ្នាអ៊ីហ្ទីរ៉ាមតាមូលាតាអ៊ូស៊ីមរ៉ាស៊ីហ្វាត់របស់អល់ឡោះស៊ុបហានាហូវតាអាឡាហើយជាបានបញ្ជាក់ផងដែរថាហាឌីសដែលយើងបានលើកឡើងមកបាញ់មិញនេះ គឺហាឌីសមានអ៊ុលម៉ាមួយចំនួនគឺមានការលើកឡើងថាវាគឺជាហាឌីសដែលដៃហ្វទ្រង់ខ្សោយណាបាក់យ៉ាអានហាឌីសរបស់អប៊ូដាវូដវាហ្វីអ៊ីស្នាឌីហ៊ីសុលៃម៉ានបិនមូអាសវ៉ាហ៊ូវ៉ាដៃហ្វអឺយ៉ាប៉ុន្តែតើតើនោះហាឌីសនេះគឺអ៊ុលម៉ាមួយចំនួនបានចាត់ទុកថាវាជាហាឌីសដែលរាយការណ៍ដល់អំពីអប៊ូដាវូដហើយនៅក្នុងអ៊ីស្លាមណា អ្នកដែលនាំហាឌីសនោះគឺមានបុរសដែលមានឈ្មោះសុលៃម៉ានបូអាសគាត់គឺបុរសដែលគេចាត់ទុកថាគាត់ជាដែលដៃហ្វទុំខ្សោយឬសារការហាហ្វីសការទន្ទឹងចាំរបស់គាត់នឹងគឺមានការខ្សោយអញ្ចឹងរ៉ាវីឬក៏អ៊ីស្នាតដែលនាំមកនេះគឺដៃហ្វក៏ប៉ុន្តែគ្រាន់ថាវាមានហាឌីសជាច្រើនដែល ជួយគេហៅថាលើកនៅដរិយ៉ាត់ឆាវ៉ាហិតទូអៃយីទូហាមានន័យថាហាឌីសផ្សេងៗទៀតដែលជួយពង្រឹងនៅហាឌីសនេះដែលអាចធ្វើជាភស្តុតាងនៅក្នុងសាច់រឿងនេះបាននៅក្នុងបាបនេះបានដូច្នេះហើយបានឈីរ៉ាហ៊ីមុលឡោះបានលើកយកហាឌីសនេះបើទោះបីជាហាឌីសដៃហ្វក៏ប៉ុន្តែលាហាឆាវ៉ាហិតទូអៃយីទូហាណាម មានន័យថាឆាវ៉ាហិតជាច្រើនហាឌីសផ្សេងដទៃទៀតដែលពង្រឹងណានៅហាឌីសនេះដែរណាក្នុងការទទួលស្គាល់នៃអ៊ីស្បាតអលវជហ៊ីលឡាដែលទទួលស្គាល់នូវសិហ្វាត់វជរបស់អល់ឡោះស៊ុបហានវតាដែលបានរៀបការដល់ត្រឹមត្រូវអំពីគម្ពីរអល់កុរអានវ៉ាសុនណាយ៉ាងនឹង សុណះរបស់ណាប៊ីយើងសល្លល្លោះអាលៃហិវសាឡាមដូចជាហាឌីសដែលយើងសុំទៅអំពីអល់ឡោះស៊ុបហានវតាឡាឲ្យបានមើលវងភៈរបស់អល់ឡោះស៊ុបហានវតាឡាបានឃើញនៅមុខរបស់អល់ឡោះស៊ុបហានវតាឡានៅថ្ងៃកិយាមតអញ្ចឹងហាឌីសជាច្រើនបានបញ្ជាក់អំពីសិហ្វាត់មុខរបស់អល់ឡោះស៊ុបហានវតាឡាអញ្ចឹងហាឌីសនេះគឺនិយាយអំពីវជ្ហុលឡោះណាតើតើតើនឹងមុខរបស់អល់ឡោះស៊ុបហានវតាដែលជាសិហ្វាត់មួយនៃសិហ្វាត់ ذات របស់អល់ឡោះស៊ុបហានហូវតាអាឡាយ៉ាជានៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺលន់សូមបញ្ចប់តែប៉ុណ្ណេះហើយហាឌីសគឺមានតែហាឌីស
mui tại bên đó, đại sĩ lực dụng một phương chỉ âm na âm nang nó không mê riêng thì hà sập ra mùi này. Sau đó nó không bẹp bên đó cứ dừng riêng cho một bẹp thì hà sập ra mùi này. Sau đó nó cũng ngày dài thì lần sau mà chấp tại bên này hà ra mùi là taufiq والهدايه والسلام عليكم ورحمه الله وبركاته سبحانك اللهم وبحمدك اشهد ان لا اله الا انت استغفرك واتوب اليك شكرا لكم جزاكم الله خيرا السلام ورحمه الله